ការសោកស្ដាយទៅលើទង្វើរបស់អាញាធិបតេយ្យវៀតណាមដែលប្រមុខបសុរីភាពរបស់ជនជាតិខ្មែរដែលគេមានសិទ្ធិក្នុងការរៀននៅបង្រៀនអក្សរសាស្ត្ររបស់ខ្លួនហើយខ្ញុំក៏មានការសោកស្ដាយយ៉ាងខ្លាំងផងដែរដែលរដ្ឋាភិបាលកម្ពុជាមិនដែលឈឺឆ្អើលនឹងខ្មែរក្រោមដែលជាជាតិតាំងដូចគ្នាបើហើយជារបួលសុខទុក្ខជនជាតិយួនខុសច្បាប់នៅលើដីខ្លួនឯងទៅវិញនេះសូមបញ្ជាក់ថាកម្ពុជាសព្វថ្ងៃកំពុងស្ថិតក្រោមគំនាបនយោ